Xong trình quỳ. Ông Yun Rep Pakas bắt đầu cách đâm nạ ca nịt vị thí sao nạ ca. Sao nạ ca nịt khai ní ông Yun Rep bắt đầu đạp sạc khay cam sạ xây xem ống bình chóp. Hai nâng đạp sạc khay cam sạ xây đại miên thả sinh niêm P thí xí W mùi phoan xam sạp phẩm muối. Pẹp phoan nâng ông hét cá bó xe mát khay khăn ông. Làm chi sao nạ ca cả nhà siêu hóng là ri cam phí sàn thiếp vọt tầm miên ạ vọt tầm miên phía ký nâng bực cố lại ông Yun Rep có hành chơi cho rúm. Nông cách đâm nạ ca sao nạ ca nơi thay này. Tùm chơi. សូមគោរពលោកប្រធានសម្រាប់សម្មនាការនៅថ្ងៃនេះក្រុមជាកិច្ចសង្គ្រោះគ្នាថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដែលឡែកលោកនួនជាមានវត្តមាននៅបន្ទុកឃុំខ្លួនខាងក្រោមសារសម្មនាការនេះដែលលោកស្នើសុំលះបង់សិទ្ធិមានវត្តមានដែលផ្ទាល់ពីបន្ទុកសម្មនាការនៅថ្ងៃនេះលោកលះបង់សិទ្ធិរបស់លោកនួនជាបានប្រកល់ដល់កលាបញ្ជីរួចហើយដើមម្ដងរដ្ឋប៉វេនីដែលត្រូវមកផ្ដល់សក្ខីកម្មបន្តបញ្ចប់នៅសាក់សិទ្
័យកម្មបន្តទៀតនៅថ្ងៃនេះមានរហ័សនាម2 TCW 1036សាក់សីបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានទំនាក់ទំនងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោទទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនឬភាគីដើមមិនដឹងរដ្ឋបវេណីណាមួយដែលត្រូវបានទទួលស្គាល់នៅក្នុងរឿងក្តីនេះទេសាក់សីនឹងធ្វើសម្បត្តិនៅចំពោះមុខលោកតាដំបងដែកនៅព្រឹកនេះសូមអរគុណលោកវិធានអរគុណកញ្ញាស៊ីហងជាដំបូងនេះអង្គជំនះសម្ដេចលើសំណើសុំរបស់ជនជាប់ចោទនួនជាជាមុនសិនអង្គជំនះបានទទួលលិខិតសុំលះបង់សិទ្ធិចូលរួមសាវនាការដោយផ្ទាល់ក្នុងបន្ទប់សាវនាការនេះរបស់ជនជាប់ចោទនួនជាចុះថ្ងៃទី21ខែកញ្ញាឆ្នាំ2016ដែលបានបញ្ជាក់ថាដោយគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនឹងដើម្បីមានលទ្ធភាពចូលរួមសាវនាការនាថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសុំលះបង់សិទ្ធិចូលរួមនឹងមានវត្តមានដោយផ្ទាល់ក្នុងបន្ទប់សាវនាការនៅថ្ងៃទី21ខែកញ្ញាឆ្នាំ2016នេះមិធវីការពីក្តីរបស់ខ្លួនបានប្រាប់អំពីផលប៉ះពាល់នៃការលះបង់សិទ្ធិនេះថាការលះបង់សិទ្ធិនេះមិនអាចបកស្រាយថាជាការលះបង់សិទ្ធិរបស់ខ្លួនក្នុងការកាត់សេចក្តីដោយយុត្តិធម៌ឬក៏សិទ្ធិក្នុងការជំទាស់ទៅនឹងភស្តុតាងក្នុងការដាក់បង្ហាញឬដាក់ជូនតុលាការនេះគ្រប់ពេលវេលានៃសាវនាការលោករូបខ្លួនឡើយបានឃើញកំណត់ឲ្យពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុះថ្ងៃទី21ខែកញ្ញាឆ្នាំ2016បានកត់សម្គាល់ថាស្ថានភាពសុខភាពរបស់លោកនួនជាថ្ងៃនេះមានអាការៈឈឺចង្កេះជាប្រចាំហើយនឹងកាន់តែឈឺខ្លាំងនៅពេលអង្គុយនឹងបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំនះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសាវនាការពីបន្ទប់ខាងក្រោមសាសាវនាការអាយលមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន815នៃវិធានផ្ទៃក្នុងអវតកអង្គជំរះយល់ព្រមនឹងអនុញ្ញាតឲ្យជនជាប់ចោតនួនជាចូលរួមនឹងតាមដានកិច្ចដំណើរការសាវនាការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅខាងក្រោមសាសាវនាការនេះតាមរយៈឧបករណ៍សោតទូសម្រាប់រយៈពេលសាវនាការពេញមួយថ្ងៃនេះបង្កប់ឲ្យបុគ្គលិកផ្នែកសោតទូភ្ជាប់ប្រព័ន្ធសោតទូសម្រាប់ជនជាប់ចោតនួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសាវនាការពីចម្ងាយពីបន្ទប់ខ្លួនឃុំខ្លួនមួយស្ថិតនៅខាងក្រោមសាលសាវនាការនេះក្នុងរយៈពេលនៃកិច្ចដំណើរការសាវនាការសម្រាប់ថ្ងៃនេះមុននឹងផ្ដល់វិធានការដល់តំណាងសហប្រាជ្ញាក្នុងការតាំងសំណួរបន្តទៅសាក់សីអង្គជំរះមានបំណងស្ដាប់សារណាផ្ទាល់មាត់របស់ភាគីពាក់ព័ន្ធនឹងសំណើសុំរបស់លោកមីធាវីការពីក្តីនួនជាអនុលោមតាមវិធាន874នៃវិធានប្រៃក្នុងសូមឲ្យទទួលយកផុសតាងនៅកំណត់ហេតុស្ដាប់ចម្លើយចំនួន2របស់សាក់សី2TCW 1036ដែលត្រូវមកផ្ដល់សក្តិកម្មនៅថ្ងៃនេះកាលពីរសៀលថ្ងៃទី20ខែកញ្ញាឆ្នាំ2016មេធាវីការពារក្តីលោកនួនជាបានជូនដំណឹងតាមរយៈអ៊ីមែលពីសំណើរបស់ខ្លួននិងស្នើសុំធ្វើសារណាផ្ទាល់មាត់លើបញ្ហានេះហើយដូច្នេះអង្គជំនះសូមដល់វិធានការទៅលោកមេធាវីការពារក្តីលោកនួនជាលើកឡើងពីសំណើសុំរបស់ខ្លួនសូមលោកលើកឡើងដោយខ្លីៗបានហើយសូមអញ្ជើញលោកមេធាវីការពីក្តីលោកនួនជាyes I will thank you Mr. President មេធាវីកូពេបាទខ្ញុំនឹងលើកឡើងខ្លីៗជំរាបសួរលោកប្រធានលោកស្រីចៅក្រុមសហការីទាំងអស់គ្នា
additional WRIs. បើនេះពាក់ព័ន្ធទៅនឹងកង្វល់ហើយស្ដាប់ចម្លើយចំនួន2បន្ថែមទៀតដែលនឹងត្រូវយកមកប្រើប្រាស់ជាមួយនឹងសាក្សីដែលជាកំណត់ហេតុឆ្លើយទៅនឹងសាក់ចៅក្រមសិស្សពង្កេតគឺមាន F2/4.2.2 the admittance we hear about the ឯកសារគឺថាយើងខ្ញុំអាចស្នើសុំដាក់ទៅមានយោងទៅលើចម្លើយចំនួន2ដែលអង្គជំនុំជម្រះបានទទួលរករួចយកមកហើយដែលខ្ញុំយល់ឃើញថាមានសារៈសំខាន់ណាស់បាទចឹងកំណត់ហេតុទាំងពីរនេះគឺជាភស្តុតាងដ៏សំខាន់មួយសូមអរគុណលោកធានអរគុណលោកមេធាវីកាពីលោកនួនជាជាបន្តសូមជួយលោកប្រិយញ្ញាលោកមានក្នុងការឆ្លើយតបទៅលើសំណើនេះប្រសិនបើមានសូមធ្វើខ្លីៗបានហើយបាទI can be very brief. We have no objection to read these records to the admin. ទៅនឹងសំណើសុំនេះទេសូមអរគុណ មិត្តវិទ្យាបានរដ្ឋប៉មនេះសូមអញ្ជើញបើសិនមានបំណងឆ្លើយតបដោយខ្លីៗMerci monsieur le président. បាទសូមអរគុណលោកប្រធានយើងខ្ញុំមិនមានការជំទាស់អ្វីទេសូមអញ្ជើញលោកមិត្តវិទ្យាពីលោកខៀវសំផនMerci monsieur le président. Bonjour. Évidemment, l'opinion de l'opinion de l'Akram, Métavie Kapie Krai Lokhiu Sampon ក៏មិនចំទាស់អ្វីដែរ។អរគុណលោកស្រី Métavie. អង្គជំរះអរគុណចំពោះភាគីដែលបានឆ្លើយតបនឹងសំណើនេះ។អង្គជំរះនឹងយកមតិយោបល់របស់ភាគីទៅពិនិត្យពិចារណានឹងសម្រេចឬបញ្ហានេះក្នុងពេលឆាប់ឆាប់។ជាបន្តមកគបឲ្យមន្ត្រីរដ្ឋបាលតុលាការអញ្ជើញលោកសែមអំចូលមកកាន់កន្លែងផ្ដល់សេចក្ដីកម្មក្នុងបន្ទប់សាវនាការនេះ។ជាបន្តសូមអញ្ជើញលោកប្រិញ្ញាបន្តសំណួរឬសាក្សីរំនេះ Thank you Mr. President. សូមប្រិញ្ញារដ្ឋជាតិអរគុណលោកប្រធានអរុនសុស្ដីលោកសាក្សី I want to direct you now to the period after អំឡុងពេលក្រោយការចាប់ខ្លួនអឿន Which time you were sent out ដែលនៅពេលនោះលោកត្រូវបានគេបញ្ជូនទៅឲ្យធ្វើស្រែនៅកប់ស្រូវហើយក្រោយមកគេឲ្យទៅបឹង After the arrest of Un and the other leaders ក្រោយពីការចាប់ខ្លួនអឿនហើយនឹងមេកង Were there many ordinary combatants from your division មានយុទ្ធជនធម្មតាពីវីរៈរបស់លោកនិងកងពលរបស់លោកហ្នឹងមានបាត់ខ្លួនដែរទេបាទខ្ញុំសូមឆ្លើយកាលដែលខ្ញុំនៅកប់ស្រូវមិនសូវមានបាត់ទេនៅបឹងមយ៉ាបបានបាត់ខ្លួនច្រើនហើយតែឃើញឡានគ្រប់ទៅដល់គេយុទ្ធនាទីឡានគ្រប់ទៅមួយមួយភ័យដល់មួយពីរមួយពីរបាត់ដាក់ឡានបាត់ទៅដល់គេយុទ្ធនាខ្ញុំអត់ដឹងដែរគិតតែនំគ្នាភ័យទាំងអស់គ្នាខ្លាចចំណិននោះDid you witness yourself people being taken away? សំណួរតើលោកមានធ្លាប់ដែលបានឃើញគេនាំមនុស្សយកចេញទៅបាត់នោះដែរទេ?ខ្ញុំធ្លាប់ឃើញគេចាប់ដាក់ឡានហើយចោក្លែងនោះនៅរូងនៅក្បែរៗគ្នាគឺគេចាប់ដាក់ឡានទៅក៏អត់ហ៊ានមើលគេដែរខ្លាច
lại đào khuôn anh bạn. And during the time you were at Bung Prayap, how often did these arrests take place? You dong on rangai ti phai chi bun dop thai kala khe mnong teu ban. Can you give us some estimate of the number or the percentage of people in your regiment who were arrested ចិត្តជននៅក្នុងវរៈរបស់លោកដែលត្រូវបានគេចាប់ខ្លួនឬក៏បាត់ខ្លួននោះបានដែរគេកាលចំនួនកងទ័ពពីមុនវាមាន 500 នាក់ជាងតែមិនដឹងគេដកតាណាខ្លះទេបាត់ចិត្តបាត់ម្ដងមួយពីរទៅគេដកទៅរៀនខ្លោចខ្លះទៅនៅសល់ 300 នាក់បាទ What about wives or family members, relatives of the division, regiment, battalion leaders? What happened to the spouses or family members? នៅកន្លែងនៃច្រាំងម្រេះអានោះខ្ញុំឃើញទើលភ្នែកខ្ញុំបានទៅលេងម្ដងដែរបាទទីនៅសិតទីខ្លះកូនមួយខ្លះអត់មានកូនខ្លះកូនពីរគេឲ្យនៅជុំគ្នាតែដឹងគេយកតាទៀតខ្ញុំអត់ដឹងដែរ. Let me ask you, the reason I ask you this is in the records for the S-41 security office, they record the number of the wives, relatives of the leaders who were arrested at S-41. For example, on the 31st of December, 1976, eight wives Does this refresh your memory at all? Mr. Witness, do you remember any of the wives or family members of the division 310 leaders being arrested and disappearing?
Fair enough. Let me turn to a few questions about this reported coup plot. You've said that your knowledge You don't have very little knowledge of this. Let me ask you a few follow-up questions nonetheless. First, regarding this, what counsel referred to, what the defense counsel referred to as a secret document, you testified that you were told about this by Un's messenger. What was the name of Un's messenger who told you about this document? When Un's messenger told you about this document, did he say whether the document he saw may have been a prisoner confession that was describing this plot or plan? អត់បានឃើញអត់បានដឹងទីខ្ញុំលឺទីនេសានយាយប្រាប់ទីណយអត់បានឃើញហើយក៏ខ្ញុំក៏អត់បានអានឯកសារនោះដែរបើគេនិយាយប្រាប់មែនទេថាក៏ធ្វើរដ្ឋបហាតែខ្ញុំបានដឹងដែលលោកថារៀបខរៀបអាវរៀបស្បែកជើងនោះខ្ញុំដឹងដឹងថាគេធ្វើរដ្ឋបហាគេផ្ទុះកំភ្លើងបានកាន់កាប់ទៅ គេនឹងស្លៀកពាក់ខោអាវនៅទៅខ្ញុំដឹងនោះខ្ញុំដឹងលៀងលៀងដែលគេមិនរដ្ឋឆាយគេយូរយូរម្ដងខ្ញុំបានឃើញគេរៀបមែនរៀបខោរៀបអាវរៀបស្បែកជើងនោះរៀបមែនមកកងមកកងមកក្រុមគេរៀបតាមក្រុមមកក្រុមមាន10កុភ្លេហើយកងខ្ញុំកងភ្លឹងធំ10កុភ្លេកងកាន់ឌូសេត ផ្សេងទៅកងកាន់ឌីកា80បាទប៉ុណ្ណោះហើយខ្ញុំឃើញគេរៀបដាក់ម្ដុំម្ដុំដល់ឯតែដល់ពេលគេចាប់ទៅអឿនបាត់ទៅក៏រឿងនោះក៏ស្ងាត់បាត់អស់ទៅនឹងតាណាតនីវិញខ្ញុំអត់សូវដឹងទេបាទ I'll ask you some questions about those uniforms in a moment. Let's just finish up this document that Un's messenger told you about. Did Un's messenger have any explanation of how it was feasible for the United States military to intervene within 24 hours? Did he have any explanation of how this could possibly happen? តើគាត់មានបញ្ញុលអ្វីបន្ថែមអំពីអន្តរាគមន៍របស់អាមេរិកនេះទេគាត់អត់មានបញ្ញុលអុយខ្ញុំទេគ្រាន់តែគាត់និយាយមកផ្លេតទៅក៏កាលនោះគឺមិនដែលបានជួបជុំគ្នានឹងផូលីងអង្គុយលេងប្រុសប្រាយគ្នាទេពេលមីមីចូលទៅជុំក៏និយាយម៉ាក់ម៉ាត់ប៉ុណ្ណោះទេក៏ខ្ញុំលូចាំបានទៅព្រោះកាលនោះមីមីចូលទៅជុំនេះពួកនេសាទនៅជុំគ្នា និយាយគ្នាលេងទៅផលលេងទៅនេះនោះកាលក៏ផលទៅខ្លះជិះម៉ូតូតាណាតនីពេលណាគេមីគេប្រជុំរួចក៏គេហៅមកវិញតែប៉ុណ្ណោះហើយដល់នឹងនិយាយរឿងម៉េចម៉េចគឺមិនដែលដឹងទេព្រោះខ្ញុំនិយាយជារឿងពិតខ្ញុំមិននិយាយថាភូតកុហកការផលកុហកគេមិន Would it be accurate to describe what Un's messenger told you as gossip or chit-chat? Yes, Mr. President, I object to this very suggestive question. First of all, there is still
He gave evidence in his DC Cam statement that it was a typed document with no signature. So he gives specifics. Now trying to dismiss this evidence by leading him into saying it's gospel. Councillor, I think we have all noticed that he has changed his evidence. We read yesterday and heard the plate. So we have different versions of the same event that happens time and again. Now he says he hasn't read it. Obviously, we'll have to make up our mind. We don't believe it. But I don't think it's a valid objection to ask the prosecutor. If you haven't read it, how have you learned it? Let me rephrase my question. The conversation you had with Un's messenger about this, would you describe this as a serious discussion or more as chit-chat or gossip? Nang Neil Sa no ye man pet pakat ti ye khang krai ong vichom mo ku doi ten ye leng ye prap eng prap anh ban dang na ti tha ye oi pakat mean eight star pot tang away moon, good on me. Propim sell my king of chiller got me in Ban Anina, you are Ban Ande. Then the Ban Dung. Let's turn to the uniform. Some new Elohim Jonas, if I understood your testimony yesterday, you saw these either at the propaganda office or at a house right across from the Ministry of Propaganda. Is that correct? And this house, was this a building that was used by Division 310? And if so, what part of Division 310? គេប្រមូលភ្លើងប្រមូលអុយមកដាក់ក្លែងនោះគនួរតាំងភ្លើងក្លែងខោអាវប្រដាប់ដាល់ឲ្យដាក់ក្លែងនោះឯងដល់ពេលគេរៀបចំក៏គេរៀបចំក្លែងនោះមានគេអ្នកយាមអុយការពារក្លែងឃ្លាំងដាក់ធ្វើជាឃ្លាំងទេនោះបាទ And what was the reason you were at this Division 310 storage warehouse? តាមានមូលហេតុអីដែរលោកបានទៅដល់ឯក្លាំងរបស់កងពលបៃរឿតដប់នោះក្លាំងនោះមានក្លែងក្លាំងកងពលទីក្លែងក្លាំងវិរៈ13បាទតែរឿងក្លែងក្លាំងក្លាំងកងពលខ្ញុំអត់ដែរបានបៀតបតទីដែលឃើញអានោះជាក្លែងវិរៈក្លែងវិរៈ Thank you for that clarification. What was the reason you were at the Regiment 13 warehouse? ខ្ញុំទៅក៏ឃើញគេរៀបចំក៏ខ្ញុំចូលមើលគេមកទុះចូលមើលគេនៅឯងក៏ខ្ញុំចុះមកវិញបាទ
How often were you assigned to go pick up things at the Regiment 13 warehouse? Tang ឲ្យ លោក ទយ របស់ របរ ណា នៅ ឃ្លាំង របស់ វរៈ 13 នឹង ញឹក ញាប់ ប៉ុណ្ណា ដែរ បាទ ខ្ញុំ បាន ឃើញ តែ ម្ដង នោះ ឯង នេះ ខ្ញុំ និយាយ ត្រង់ ខ្ញុំ ឃើញ តែ ម្ដង នោះ ឯង ក៏ ខ្ញុំ គេ ឲ្យ ទៅ នៅ កប់ ស្រូវ ខ្ញុំ អត់ ដែល បាន មក ទៀត ទេ ហើយ tiếp sản nó miễn phí bạn đỡ thì nơi việc cọp trời lúc nơi thì cọp trời miễn phí trên đời linh tận nào ban bực lên mong bộ mũi chập đầm thư cả đó mong bạn đọc pin đắp bạn đang hộp bài rồi thì ở ôi ra thì ở đời chích phần đó là thịt phần đó cắt tui rồi thì bởi nà nà rùm bàn cần đòi mùi đập bì cứ ôi rùi bàn ọt miên bàn bì xâm rạ tì ọt miên bì bàn đơ linh bàn đơ tư cứ lên chọn chọn thì bàn ọt Let's focus on the warehouse and if we can focus on what I'm asking you about will be done a lot quicker, Mr. Witness. Where were the uniforms, boots, and weapons in the warehouse? Were they out in the open? Where were they stored? บาดគេដាក់ក្នុងបន្ទប់ព្រោះថាមកបន្ទប់គេដាក់មកបន្ទប់គេរៀបមកដប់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 យ៉េដាក់មកដប់មកដប់បាទស្បែកជើងមកដប់ទៅអាខោអាវគេចង់គេបាច់មកដប់មកដប់មកដប់ខោមកដប់អាវមកដប់ចាំមកក្រុមវាតែដប់ពីនេះទេដប់ពីនេះគេដាក់ខោដប់ពីទៅអាវដប់ពីទៅដាក់មកដប់ទៅមកក្រុមទៅ Do I understand correctly, though, that they were out in the open in these rooms? You didn't have to go looking in any secret or hidden មានន័យថាលោកទៅពេលលោកទៅនៅនឹងគឺថាលោកមិនបាច់ទៅលោកមើលឬក៏មើលតាមរបៀបណាមួយជាសម្ងាត់ជាលក្ខណៈអីទេគឺថាលោកឃើញមកគេដាក់ហ្នឹងនៅក្រៅបន្ទប់ចំហតែម្ដងមែនទេបាទនៅក្នុងបន្ទប់បានគេបើកទ្វារទៅហើយគេបើកទ្វាររៀបទៅមកដប់មកដប់ទៅខ្ញុំឃើញគេរៀបតែគេដាក់ក្នុងបន្ទប់ដល់គេរៀបរួចទៅគេបិទបន្ទប់វិញផ្លាប់វិញបាត់ទៅ And when you saw the people that were arranging these uniforms and weapons, did they tell you what they were for? របស់របរទាំងអស់ហ្នឹងអីវ៉ាន់ទាំងអស់ហ្នឹងតើពួកគេមានប្រាប់លោកថាអាយសន្តានឹងរបស់របរទាំងអស់ហ្នឹងទុកសម្រាប់ប្រើប្រាស់អ្វីដែរទេគេប្រាប់ថាអាយសន្តាននេះទុកសម្រាប់កងទ័ពកងទ័ពខ្ញុំសង្ស័យថាកងទ័ពយើងលេចពាក្យតែខោអាវមកបញ្ចិនហើយនឹងខោអាវខ្មៅស្បែកជើងកងឡាន Did you ask them why they had that type of uniform? Look, men ban sue to net reach jump robot robot na tha ke ban ai san than ng on ng mo pi na dai te khom bat ot ban sue ki te pan di ai san than no pa hai chi ki mnoh ban ko ki tok ba tam khom nak khoeng khom yol dang tha ai san than ot no dai ki vai ban rư ko ki de thmey mai nang
ກະນັດອັດສະອາດທີ່ກະນັດແມ່ນມາປີສະຫະລັດອາເມຣິກທີ່ກະນັດຄື້ມຄື້ມປັນຄໍກະລາຮຽງມັນເຊື້ອຈະອະທົມທົມໂດຍຄໍອາປາຣາສງາຍທີ່ກະລາ Let me ask you about something you said when you were describing these uniforms in your DC CAM interview. English 00875573, French 00874233. And you were describing here how you saw these uniforms. And then you said the following, quote, only later did I learn it was part of a traitorous plot. Why did you say that it was only later that you learned or believed this was part of a traitorous plot? ទៅគេថាពួកក្បត់ឲ្យខ្ញុំដឹងត្រឹមណោះហើយថាគេក្បត់ប្រកាសមែនទេបាទចាប់មីមីអស់ទៅហើយគេថាសួរគេថាក្បត់ខ្ញុំថាតាមគេទៅនឹងក្បត់មិន Is it correct then that at the time you saw these uniforms, boots, and weapons, you didn't know anything about a traitorous plot? Is that correct? Let me turn to another subject, which is some questions about Q Somphon. Either before 17 April 1975 or after then, did you ever see Q Somphon? And if so, can you tell the court about those occasions? ខ្ញុំឃើញខ្ញុំទៅយាមនៅខ្ញុំធ្វើឆ្លោកជ្រុកគេហៅខ្ញុំទៅយាមកាលពីនៅភូមិតមុំកន្លែងរោងសិល្បៈគេក៏គាត់បានប្រជុំលើកឡើងពីធ្វើមីតិញមួយនឹងភូមិតមុំហ្មងកាលនោះក៏ខ្ញុំធ្វើឆ្លោកបានយាមក៏ เกิดบ้านเปียงเนียวอ้อยบ้องโอนกรอกโชว์เลิงต่อสู้ดำเบย์ทือปัดเวือดกาปีประติศจีดต่างอ้อขนียิงเข้มต่างอ้อขนียก็คอมปรังกาปีเลี้ยบ้องพองกิจมรุ่นกิมอ้อยเนยตีกิอ้อยมอทือ ปฏิบัติกรอยนมองก็ខ្ញុំឈីឈីក្រខាងពុទ្ធឃោសនាឯងខ្ញុំក៏មិនស្គាល់ទេក៏ថាបងមកពីឆ្នាំលើចូលមកធ្វើសន្និបាតប្រជុំនោះឯងលេខពាក្យខោឲ្យខ្មៅខ្មៅតែខ្ញុំក៏មិនបាននៅបីដែរខ្ញុំឆ្លូបខ្ញុំយាមនៅឆ្ងាយគេឲ្យខ្ញុំនិយាយបាទ
regarding this assembly at Tamam village, you said that he made an appeal for people to join the revolution. Who is the he you were referring to? I don't know. ការនោះនៃអាវុធខុសនាគីប្រាប់ថាហ៊ូយួនហ៊ូននឹមតែការនោះពីនេះទេបាទហើយខ្ញុំក៏អត់ដឹងថាហ៊ូយួនហ៊ូននឹមវិញខ្ញុំស្គាល់ដែរនៅជាជួនខ្ញុំនៅក្មេងដែរគេឲ្យយាមចេះតែយាម ยิมมายิมกาเปียนะมันออยนาตบีดนะกาโนนี่ปิขมายขมายปรูญตั้งบาดตั้งบาดยิมออยนาโจบีดบ้านบ้านอันนั้นยิมเมนในตะม่อมบ้านภูมิตะม่อม Was Khieu Samphon at this assembly and did he speak? Khieu Samphon mean joe room ba chom nu dai re te hoi kwat mean ban laung khlaing santra katha dai re te mean tae mni te leung khlaing santra katha no phae chim dang ri bong na muoy ni ot chanam mok chbas dae ban Well, let me read to you what you said in your OCIJ statement E3/5149 Khmer-ERN-00170-634 English-0202-05-044-45 French-0524-399 3399 Does that refresh your recollection, Mr. Witness? Was Khieu Samphon the person who was with Hu Nim and Hu Yun at this meeting? Who spoke? ลือตามเตข้างอาวุธโฆษณากากีปรับยอมถ้าฮูยวนฮูนึมเพียงพรลูกเปรมเนียงเอายืงถือปฏิเวทดำใบกาเปียปฏิเจียดดำออกเนียเลียบองโกนใจเลียบองอายุชีวิตดำใบปฏิเจียดบาท After this meeting, Mr. Witness, were you and other people from your village forced to join the Khmer Rouge army? អពុទ្ធឃោសនាគេចាប់បង្ខំហើយបានវិជាជនសានោះទីប្រខំខ្លះអុយខ្លះហើយបានចូលតែដូចខ្ញុំមិនប្របាក់ណាប់ខំខ្ញុំមកត្រៀមក៏ខ្ញុំចូលដោយទៅក្រោយប្របាក់ដែរធ្វើខុសទីគិតទីទៀនចេះមួយចោះពីរប្រងទៅធ្វើដែរក៏ខ្ញុំចូលហើយបាទ មកគ្មានណានៅទេមានតែអ្នកពីការហើយអ្នកពុតបុតខ្លាំងអ្នកតិចក្រាស់ដែលគិតថាហើយមិនឈឺអនុពុតកិច្ចបានរួចបើថា
You said something a little different in your DC Cam interview, so let me read this to you and ask you. In your DC Cam interview, This is what you said at that time. Question. How did the Khmer Rouge persuade you to go to the battlefield? Answer. They forced us. At that time, they forced us to go. No one could stay home. No one wanted to go. Only a few could stay in the villages because they forced all the villagers to go to the battlefield. And quote, who was it that forced people to go to the battlefield and join the Khmer Rouge army? Thank you, Mr. Witness. Let me turn to a few questions regarding the period you were in the East Zone, the Eastern Battlefront. During the time you were in the East, did you witness any arrests or executions of East Zone cadres or soldiers?
Sum chi luk prinya banto sumnua. Thank you, Mr. President. Mr. Witness, did you see or did you hear what happened to the three truckloads of Isson, or the three vehicles of Isson soldiers who you saw that being taken off the truck that day? ที่ដាក់3ឡានចូលទៅក្នុងកន្លែងកន្លែងនោះកន្លែងទីកងពលប៉ុន្តែកន្លែងគេកន្លែងសហការគេកន្លែងកងពលនោះទៅនៅមានតែផ្ទះមួយធំផ្ទះមួយបែររូងគេរូងបាយគេដាក់ចូលទៅក្នុងរូងទៅគេប្រជុំបន្ទុះប្រជុំអង្គុយទៅរៀបគ្នាយទៅក៏ដល់គេហេកម៉ាចងគេអ្នកជួងជួងទៅអានេះចងចងទៅ Je vous remercie, Monsieur le Président. Je me lève à ce stade parce que je pense que nous approchons des faits qui ne correspondent pas à votre ordonnance de disjonction et la ligne de question de Monsieur le Procureur se poursuit sur ce point. L'accusation s'oppose à mon objection, je voudrais que vous m'indiquiez quelle est la partie de l'ordonnance de disjonction qui concerne ces événements dans la zone. Yes, Mr. President, I was also about to rise. I concur with my colleague. These arrests of people that you observed, who it was that was conducting the arrests? Thank you, Do you know who the people were កងទៀបដល់លីជាមួយពួកអ្នកដេកទាំងអស់ពេលពួកអ្នកដេកគេអ្នកក្តាប់ការដល់អត់មាន
ກະດັບທີ່ສັດຍຸດທະຊວນແຕ່ທີ່ທີ່ກາບໍສະອາດນັ້ນມາກອງມາກອງນັ້ນທີ່ເດີບໍສະອາດຕາມພູມຕາມໂດຍຄືຂ້ອຍຄືໃນສະຫມອດພູມກໍມີກອງບໍສະອາດທີ່ໃນເສດຕຣີມຂອງຫມົກບາດແຕ່ຈາຍດອນໃນຂ້ອຍບານຄືນນັ້ນຂ້ອຍຕິຍຸດທະມາເຕໂອທີ How did you know about this special unit for purging, and where did this unit come from? Kong pisah doi rabiem na, hoi kong pisah ni ke mobina dai. Baat kong pisah ni nu khang kong pul bei roi dok ai baat. Kong pul ki kdap thmei bei roi dok. Cha noi baat. And were these people cadres from the southwest zone, or did they come from some other location? Mok pi near day tae phum phiet near day tae muay te ru ko mok pi phuen lai mseng te dae ba ne kdap nu ku mien mo ti pi near day te ot mien ado mien kdap te khang bo pia ko ot mien de mien de khang near day ประเทียนตั้งประเทียนกองทมประเทียนวิริยะประเทียนกองปวลโหดขาดอสัตยุทธชวนว่าอดมีกรรมอภิบาลกี่ตีเบอร์กรรมอภิบาลกี่จับยุทธอ่อเฮยอดมีหนึ่งทีหนึ่งสัตยุทธชวนว่าฉะนั้นผมดังจะเป็นหน่อยว่า I asked you earlier about what happened to the wives of purged cadres from Division 310. Do you know what happened to the wives of East Zone cadres who were arrested and accused of being traitors? มันได้บ้านคืนติខ្ញុំឃើញទីដងនេះឃើញទីទីហ៊ានបីឡានហ្នឹងបាទហើយខ្ញុំនៅទីមុខអត់ដែលបានមកក្រោយទីនេះហើយពីកលែងខ្ញុំមកកលែងណាំមកប្រហែលជា 4-5 kilos. And during the time you were in the East Zone, did you witness the arrests of any Vietnamese people? อันนั้นគេចាប់មកពីក្នុងគេចូលទៅក្នុងគេចូលដល់កងពិសេសគេចូលទៅប្រទេសវៀតណាមខ្ញុំនៅក្រោយដល់គេចាប់វៀតណាមមកពីវិនិច្ឆ័យទៅគេយកមកដាក់កលែងខ្ញុំខ្ញុំក៏ជីកក្លោកជីកអុយអុយវៀតណាមឯងដេកការពារក្រពើផ្លោង Monsieur le Président, excusez-moi. Merci.
Merci, Monsieur le Président. À nouveau, j'objecte pour la même raison que précédemment, à savoir que les incursions vietnamiennes de l'armée révolutionnaire du Kampuchea ne sont pas dans le champ du procès. Donc, tous les éléments qui sont en rapport avec des faits en lien avec les incursions ne sont pas non plus dans le champ du procès. Je me permets, en anticipant éventuellement les réponses des autres décisions, m'interroger sur la question de ce que veut dire la possibilité de parler un petit peu de fait hors champ du procès. Je ne comprends pas si ce n'est pas dans le champ du procès, si ce n'est pas au débat dans le cadre de votre saisine. On n'a pas à perdre du temps de la Chambre sur des faits qui ne sont pas dans le cadre de votre saisine. Donc j'objecte à cette ligne de question. Le traitement des Vietnamese nationals est part of the case. I'm not asking Puisque le témoin vient lui-même d'indiquer que ces Vietnamiens auraient été arrêtés dans le cadre d'incursions sur le Vietnam, Oui, pour clarification, nous savons que certains détenus ហើយបញ្ចប់តែម្ដងបន្តមកខ្ញុំនឹងបើវេទិកាទៅដល់មេធាវីដំណឹងដល់នៅរ៉ូបវេនីលោកសាក់សីលោកបានលើកឡើងថាប្រជាជនវៀតណាមត្រូវបានគេយកមកកន្លែងលោកហើយគេចាត់ឲ្យលោកយាមតើលោកពីពណ៌នាបានដែរទេកន្លែងនោះជាកន្លែងណាដែរដែលគេឃុំជនជាតិវៀតណាមហើយលោកបានទៅយាមនៅកន្លែងណាដែរបាទកន្លែងនោះគឺជាកន្លែងខ្សែត្រីមទីអត់ បាទកន្លែងនោះគឺជាកន្លែងខ្សែត្រីមទីអត់មានកន្លែងធំដុំនឹងកន្លែងប្រយុទ្ធគ្នាដល់គេចាប់មកពីក្នុងមកគេដាក់កន្លែងខ្សែត្រីមនឹងឯងដាក់កន្លែងខ្សែត្រីមមកយប់ទៅគេបញ្ជូនមកក្រោយខ្ញុំសួរថាគេយកតាគេយកទៅសភានៅក្រោយតែក្នុងការសម្លាប់នោះអត់ដែលឃើញមានទេឃើញតែគេបញ្ជូនមកក្រោយគេយកមកសភាតាមវិទ្យុ Do you know what happened to these people after they were detained at your office? កាលគេគេយឲ្យខ្ញុំយាមនោះអនុថាគេຕົកញើខ្ញុំមកយប់អុយទៅនោមគេមានពេលចេញមកក្រោយនោមមកក្រោយទៀតຕົកមកយប់ទៅខ្ញុំជីកត្រង់ស៊ីជីកអុយគាត់សម្រាប់មកយប់ទៅព្រឹកឡើងគេនោមពួកជនជាតិវៀតណាមឲ្យមកក្រោយខ្ញុំសួរថាគេយកតាគេយកទៅសភាបាទតែរឿងគេសម្លាប់អុយខ្ញុំអត់ដែលបានឃើញទេបាទនេះគឺនិយាយជាការពិត And just so we're clear, were these people soldiers or were they civilians? ទាំងអស់នោះជាទាហានឬក៏ជាជនស៊ីវិលអ្នកទាំងអស់នោះគឺអត់មានទាហានទេគឺប្រជាជនតាមខ្ញុំសួរអ្នកនាំមកថាគាត់មកកាប់ឈើកាប់ដកអស់
Thank you very much for your time. មិនសូវបាននៅចិត្តគាត់ទេដូច្នេះខ្ញុំចាប់អារម្មណ៍រឿងបញ្ហាដែលលោកនិយាយថាគាត់រៀបការអញ្ចឹងលោកអាចបញ្ជាក់បានទេគាត់រៀបការនៅឆ្នាំណាសាក់សីកុមារតនឆ្លើយសូមអញ្ជើញលោកមេធាវីខៀវសំផនបាទសមអគុណលោកប្រធានខ្ញុំតាមខ្ញុំស្ដាប់សាក់សីដែលបានបញ្ជាក់មិនមែនឈ្មោះហ៊ុនទេជាមេរបស់គាត់គឺឈ្មោះហ៊ុន ដឹងអំពីការរៀបការនោះនៅពេលណាដែលទេការរៀបការកម្មាភិបាលឬក៏អ្នកយុវជនពិការដែលលោកមានប្រសាសន៍បាញ់មិញ បាទការរៀបការនោះឆ្នាំ 75 នោះបានរំដោះប្រហែលជាមកខែ 2 ខែបានគេរៀបការកម្មាភិបាលនិងយុតិជនពិការនោះឯងតែមិនដឹងគេរៀបការកន្លែងណានោះអត់ដឹងទេប៉ុន្តែតែលឺថាស្វាយទៀបគ្រួសារប្រពន្ធហ៊ុននោះគាត់ឈ្មោះរីរីនៅព្រៃកសោមឈ្មោះរីរី
ແລະរៀបការនឹងរៀបការនឹងស្វ័យទៀតបន្តែយុទ្ធជនពិការនោះມັນមានរៀបជាមួយកម្មាភិបាលទីរៀបដោយលេខដោយលេខនៅណាដែលពិការគេអាចຕົកចិត្តទៅគេរៀបឲ្យមកបួនប្រាំគូទៅມັນមានជាកងពលខ្ញុំទាំងអស់ទីគឺមានកងគីខ្លះផ្សេងផ្សេងទៀតគេរៀបការបាទមិនមានទេកងពលខ្ញុំទេប៉ុណ្ណោះទី កងពលខ្ញុំឃើញទីឈ្មោះគៀមមួយទីដែលពិការទៅពិការជើងគេរៀបការអោយប៉ុណ្ណោះហើយបាទបាទអរគុណចំពោះករណីឈ្មោះគៀមដែលពិការជើងហ្នឹងលោកមានដឹងទេគាត់ហើយនឹងប្រពន្ធគាត់ដែលគេរៀបការអោយគាត់មានធ្លាប់ស្គាល់គ្នាពីមុនទេមុនដែលគេរៀបការអោយគាត់ហ្នឹង បានក៏រៀបការរួចក៏អោយមនុស្សក្នុងក្រុមមួយខ្ញុំនៅស្ពានជួយចង្វាយឯងតែខ្ញុំតែងប្រជុំជីភាពជាមួយគាត់ឯងក៏តែងនិយាយថាប្រពន្ធអញអត់ដែលស្គាល់គ្នាទីគេចេះតែចាប់បង្ខំរៀបការប្រពន្ធគាត់អត់ស្អាតដែរក៏ចេះតែយួរហើយក៏ប៉ុន្តែគាត់អត់មាន កំទឿះគ្នាពីឆ្លោះគ្នាទីគាត់ស្រឡាញ់គ្នារហូតដែលខ្ញុំបែកពីគាត់ទៅគាត់នៅនឹងជួយច្បាស់ហើយពេលមិនដឹងទីក្រោយមកដឹងគាត់ទៅណាទៅនេះទីអត់ដឹងដែរព្រោះអត់ដែរបានជួបគ្នាទីក្រោយនោះមកគឺដាច់មាត់សេះសម្បាក់គឺឈប់បៀតគ្នាបានហើយបាទគេដូចគេខ្ញុំដូចខ្ញុំបាទបាទ លោកអាចបញ្ជាក់បានទេមិញមិញលោកនិយាយអំពីការរៀបការជនពិការហ្នឹងនៅស្វាយទៀបស្វាយទៀបហ្នឹងស្ថិតនៅកន្លែងណាដែរខេត្ណាស្រុកណាដែរលោកស្វាយទៀបគឺខេត្តកំពង់ចាមស្វាយទៀបកាលលើបាទនៅពេលនោះគេមាន ពួកគាត់មាននិយាយទេថាហេតុអ្វីបានជាគេឲ្យគាត់រៀបការជនពិការហ្នឹងបាទខ្ញុំលើកយល់ថាអយទីគីអ្នកពិការគេអាចមានសិទ្ធិរៀបការបានហើយនឹងកម្មាភិបាលគ្រប់អាយុតែយុតិជន គឺអត់មានរៀបគ្រួសារបានទេអាយុដល់20ជាង25ភីអីក៏អត់មានសិទ្ធបានរៀបការទេអត់បានគាត់មានបាននិយាយថាពេលថាគាត់មានសិទ្ធរៀបការហ្នឹងរៀបការដើម្បីធ្វើអ្វីទេហេតុអ្វីបានគេចាប់ឲ្យពួកគាត់រៀបការជាមួយគ្នាគោលបំណងអ្វីពេលចុងក្រោយ រឿងតោះឯងខ្ញុំមិនសូវដឹងដែររឿងគូការគូនងរៀបការអូគេតែគេចាប់ដឹងនេះថាជួនពិការគេមានសិទ្ធិរៀបការព្រោះគ្នាពិការហើយឲ្យមានគូសកតទៅដើម្បីឲ្យមានកូនចៅតតមុខទៀតតែរៀបការរួចក៏គាត់មិនសូវបាននៅជាមួយគ្នាប្រហែលទាំងកាល ពពន់ក៏មកលេងម្ដងរងទៅប្រពន្ធនឹងនៅកន្លែងណាដែរខ្ញុំអត់ដឹងជួនកាលក៏មកដេកមកយប់ពីយប់ទៅក៏គាត់ត្រឡប់ទៅវិញបាត់ទៅបាទព្រោះកន្លែងខ្ញុំគឺគ្មាននារីមួយទេអត់នៅទៅប្រុសៗនេះឯងលោកមានប្រសាសន៍បាញ់មិញគឺរៀបការដើម្បីបង្កើតកូនចៅតទៅមុខទៀតចុះចំណែកលោកវិញលោក មានប្រសាសន៍បាញ់មិញដែរថាអត់មានសិទ្ធិរៀបការការណាគេនិយាយថាអត់មានសិទ្ធិរៀបការហ្នឹងតើមានលោកមានសិទ្ធិស្លាញ់នារីណាដែរទេហើយមានសិទ្ធិស្នើដើម្បីរៀបការដែរទេបើសិនបើមានបាទជំនឿនោះវាអាច បើមានសិទ្ធក៏អត់ឲ្យមានសិទ្ធក៏អត់តែប៉ុណ្ណោះហើយយុទ្ធជនទូទៅគឺអត់មានសោះមានតែអ្នកពិការហ្នឹងអឺ
កម្មាភិបាល ប៉ុណ្ណោះ ហើយ ខ្ញុំ ខ្ញុំ ចង់ សួរ ទៅ លោក 2 3 សំណួរ ទៀត សូម លោក ប្រធាន អនុញ្ញាត នៅ ក្នុង កិច្ច សម្ភារ របស់ លោក ដែល មាន លេខ ឯកសារ E3 លើ 5149 សំណួរ ចុង ក្រោយ ដែល លោក និយាយ ថា អំបញ្ញ មិញ ដែល ថា លោក ខ្ញុំ សូម អាន ពេល មួយ នោះ នៅ តាពាំង ខ្លុង ខ្ញុំ បាន ទៅ យក ថ្ម តេអូ ខ្ញុំ ឃើញ គេ ដឹក ពួក តាហ៊ាន ភូមិ ភាគ បូព៌ា 3 ឡាន យក មក ខ្ញុំ ឃើញ គេ ហែក កន្សែង ចង មុខ នឹង ចង ស្លាប់ សេក ខ្ញុំ សួរ នាំ ថា គេ នាំ ពួក នឹង ទៅ ណា នាំ បាន ឆ្លើយ ថា ពួក នោះ សុទ្ធ តែ ពួក ក្បត់ ដែល ត្រូវ សម្លាប់ ខ្ញុំ បាន ឃើញ គេ សម្លាប់ ពួក នោះ ដោយ ផ្ទាល់ ភ្នែក ដោយ ប្រើ ដែក ផ្លូវ រទេះ អញ្ចឹង លោក អាច បញ្ជាក់ បន្ថែម ខ្លី បាន ទេ លោក ហេតុ អ្វី បាន ជា លោក ហ៊ាន អះ អាង ថា ពួក គាត់ គឺ ជា ទាហាន បូព៌ា បាទ បាន ខ្ញុំ ហ៊ាន អះ អាង ថា ទាហាន បូព៌ា ពួក ខ្ញុំ សួរ 5 សួរ 5 គឺ ថា ទាហាន ពួក ទាហាន បូព៌ា ពួក កង តំបន់ កង តំបន់ បាទ អរគុណ ប៉ន្តែ បាន សូម ពេញ តិច ប៉ន្តែ លេខ 2 ស្វែល ខ្លះ អត់ មាន អាវ មាន ខោ ទេ មាន តែ កម៉ា 1 អត់ មាន ខោ អាវ ទាហាន ទេ ឃើញ ខ្លះ ចំណាស់ ចំណាស់ ពេល ខ្ញុំ អីង ខ្លះ ក្មេង ទៅ ខ្លះ ចាស់ ពេល ក្មេង តិច ណា មាន អ្នក ចំណាស់ ចំណាស់ ច្រើន បាទ បាទ ខ្ញុំ ចង់ សួរ លោក 2 សំណួរ ថែម ទៀត គឺ អំពី ករណី ព្រឹត្តិការ នៅ វត្ត សួង ខេត្ត ឥឡូវ នេះ ខេត្ត ត្បូង ឃ្មុំ តើ លោក បាន ឃើញ អ្វី នៅ វត្ត សួង ហ្នឹង នៅ មន្ទីរ ពេទ្យ សួង បាទ ខ្ញុំ ដែល បាន ខ្ញុំ ទៅ នៅ មន្ទីរ ពេទ្យ វត្ត សួង ខ្ញុំ របួស នេះ របួស ក របួស ក្បាល គ្រប់ ផ្លុង វៀតណាម របួស គេ បញ្ជូន ខ្ញុំ ទៅ សម្រាប់ ពេទ្យ នៅ សួង តែ ខ្ញុំ សម្រាប់ ពេទ្យ នៅ សួង នោះ ខ្ញុំ ក៏ បាន ឃើញ ខ្លះ ខ្លះ ដែរ នេះ កាល ពី មុន ក៏ ខ្ញុំ បាន ឆ្លើយ តិច ដែរ ប៉ន្តែ ពេលនេះ ខ្ញុំ បាន សូម ជញ្ជឹង លោក មេ ទ្វី ការពារ លោក នួន ជា មេ ទ្វី លោក ខៀវ សំផន Merci monsieur le président. សូម អរគុណ លោក ប្រធាន Là encore, j'objecte sur cette ligne de question parce que ces événements ne font pas partie de votre ordonnance de disjonction et donc ne pas être évoqués dans le cadre de ce procès. សួង គឺ ជា ផ្នែក បូព៌ា ហើយ ដែល ស្ថិត នៅ ក្នុង វិសាលភាព នៃ សំណុំ រឿង តែ ម្ដង សូម លោក ប្រធាន អនុញ្ញាត
Sorry, Council, please repeat the ERN. There was a problem for the interpreter. But ERN GPSA Khmer is Son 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 Pram Mui Dap Mui Chat Pi GPSA Encle Son Son Pat Pram Pi Ha Pram Pat Pram GPSA Barang Son Son Pat Pram Bay ໃສ່ສະປີນຶງໃສ່ສະມຸຍໃນក្នុងຜ្នែកដែលពាក់ព័ន្ធនោះលោកថាស្ត្រីជាច្រើនត្រូវបានគេយកទៅវះពោះនៅមន្ទីរពេទ្យសួងអញ្ចឹងលោកអាចបញ្ជាក់បានហើយនៅក្នុងនោះក៏លោកបាននិយាយថា ពួកគាត់គឺជាខ្សែក្បត់តើលោកអាចបញ្ជាក់បានទេខ្សែក្បត់ដែលលោកចង់លោកអាចបញ្ជាក់បានទេស្ត្រីទាំងអស់នោះគឺមានចំនួនប្រមាណអ្នកហើយខ្សែក្បត់ហ្នឹងគឺលោកចង់សម្ដៅទៅលើស្អីដែលលោកនិយាយថាស្រីទាំងអស់នោះគឺជាខ្សែក្បត់ក៏សាក់សេកបាទអត់ឆ្លើយសូមជួយលោកមេធាវីគឺសំផន À nouveau objection, Monsieur le Président, je voudrais qu'on nous dise à quel endroit de l'ordre de disjonction ces faits sont mentionnés. Je voudrais qu'on nous dise à quel endroit de l'ordre de disjonction ces faits But Kim Babatan Ro Katakana, Dogata Kana, the baby looks like the Umpy Panhani, Kamatai Savanaka, young Lahot Mopelni, young JMP Katu, we saw the camp, the look, Sakamot, which young Bandi Chan and Pipanhani, Kim Minka Piapal, the looks like made a visu, Kim Pacha, Nijeta Panhani, Monsta the Knob, Sala Pipney, Sundom Room. ប៉ះសែកកញ្ញុំទោះដោយសាររឿងនេះវាពាក់ព័ន្ធនឹងគោលនយោបាយបោះសម្អាតសូមអញ្ជើញលោកមេធាវីបន្តសំណួរបើសិនជាថាជំទាស់ក៏ដែរបាទលោកមេធាវីលោកខៀវសំផនបើសិនជាលោកឡើងមកជំទាស់នឹងបញ្ហាដែរគឺមិនបាច់ទេបើខ្ញុំផ្សេង បាទសូមអរគុណលោកប្រធានខ្ញុំ អភិនិតទៅលើលេខ ERN ជាភាសាខ្មែរតាមការផ្ដល់ដោយលោកមេធាវីនាំមុខដំណឹងរបស់វានេះយ៉ាងបាញ់មិញនេះគឺមិនមានចំណុចដែលដកស្រង់តាក់ទងនឹងការសម្លាប់ឬក៏វះពោះស្ត្រីដោយការលើកឡើងរបស់លោកមេធាវីទេសូមបញ្ជាក់ឲ្យច្បាស់ផងបាទបាទខ្ញុំសូមអានលេខឯកសារហើយនឹង ERN សារជាថ្មីគឺលេខ
ឯកសារអឺ3លឺ73 ម២៣ដែលជាកិច្ចសម្ភាររបស់លោកសាក់សីរូបនេះហើយលេខឯកសារជាភាសាខ្មែរគឺ 00 05 53 53 53 ជាភាសាអង់គ្លេស 00 85 53 41បាទអញ្ចឹងនៅក្នុងនោះ គេបាននិយាយថាបើឃើញគេដាក់ឡានច្រើនដែរកាលដែលខ្ញុំដេកពេតនៅស្ទងនឹងឃើញអារ៉ែមជាអ្នកបញ្ជាដែរអារ៉ែមប្រធានមន្ត្រីអារ៉ែមប្រធានមន្ត្រីពេតផងហើយកាលខ្ញុំដេកពេតក៏ឃើញគេចាប់នារីៗបោពីមកសម្លាប់ក្នុងវត្តកុមារតូចៗគេថាទុកចិញ្ចឹមវាដល់ចាប់បោក នឹងកង់ឡានភុះៗស្រស់ស្រស់អារ៉ែមកំបុតប៉ុណ្ណោះបាទអញ្ចឹងកន្លែងនេះមានន័យថាគាត់បាននិយាយអំពីការចាប់នារីបូពីមកបាទមកសម្លាប់នៅក្នុងវត្តអញ្ចឹងខ្ញុំសុំសួរទៅលោកសាក់សីថាតើគេធ្វើអ្វីខ្លះទៅលើនារីដែលចាប់ពីបូពីមកនោះហើយ តើពួកគាត់មានគ្នាប៉ុន្មានអ្នកដែរដែលគេធ្វើទៅលើគាត់ហ្នឹង បាទពេលដែលគេចាប់នារីនោះគេថាប្រពន្ធទាហានភើមភើមតែគេមិនហាល់មុខទេយប់ជ្រៅស្ងាត់គេអូយកទៅពិសោធន៍ថ្នាំពេទ្យ បកគីនៅកលែងទី2ពិសោតទៅគិវិះពិសោតមើចាក់ថ្នាំចាក់អុយរស់វិញគេសម្លាប់ចូលទៅបាទអានោះខ្ញុំឃើញប្រកាសមែនព្រោះខ្ញុំនៅដេកលើសាលាហើយគេដឹកនារីនោះតាមមុខផ្លូវមុខសាលាហ្នឹងឯង ហើយក្លែងមទីគេខាងមកសាលាដែរមករៀងខាងត្បូងអេបទៅឃើញទីពេតវាកាត់នៅស៊ូងតែខ្ញុំដេកនៅលើសាលាតែយុទ្ធជនលោកមើលដែរគេប្រាប់ខ្ញុំដូចគេលោកមើលឃើញក៏គេមកប្រាប់ខ្ញុំ ខ្ញុំកុំដែលហ៊ានទៅលួបមើងគេដែរបានគ្រាន់តែឃើញពីចង្អាយបើកាលនោះត្រេមក៏ក្តាប់មែនត្រេមក៏ប្រធានទីកងពលដល់នៅពេតស៊ូងក៏នៅក្នុងទីពេតនោះដែរពេតស៊ូងទាំងប្រពន្ធកូនក៏ត្រេមក៏កំបុតជើងម្ខាងបាទនោះគឺខ្ញុំនិយាយទៅរឿងពេត បានឃើញក្នុងភ្នែកទីណៃបានសំណួរមកផ្នែកទៀតរបស់ខ្ញុំដែលលោកមិនបានឆ្លើយលោកអាចនិយាយបានទេនារីមានផ្ទៃពោះដែលលោកថាផៅមិនបាញ់មិញពួកគាត់មានគ្នាច្រើនទេដែលគេចាប់យកទៅវះពោះនោះគ្នានោះមិនច្រើនទេ២នាក់ទេដែលខ្ញុំបានឃើញគេវះពិសោធន៍ឆ្នាំនោះ២នាក់បាទហើយនឹងខ្ញុំឮដូចថាកុមារនោះ កុមារនោះស្អាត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 ទុកចិញ្ចឹមតារេមក៏ទុកចិញ្ចឹមដល់ដល់មិនគឺដល់គេពូពេតពេតឯងលេងប្រលេងធើបលេចធើបក៏ទៅក៏ជិះម៉ូតូមកបណ្ដាក៏បញ្ជាពូនោះឲ្យចាប់បោកឡានក្នុងកង់ឡានក្បែរទឹក បេះស្រះវឹតបាទវឹតស្ងបាទប៉ុន្តែខ្ញុំដឹងប៉ុណ្ណោះអរសុំអរគុណលោកសាក់សីដែលបានឆ្លើយនឹងសំណួររបស់ខ្ញុំលោកប្រធានខ្ញុំអរសំណួរឲ្យសុំអរគុណលោកប្រធានអរគុណលោកមេធាវីលោកមេធាវីខាពីលោកគីសំផនទៅលោកមានសំណួរចំពោះសាក់សីនេះទេ
Oui, Monsieur le Président, nous avons des questions et selon nos calculs, il reste une trentaine de minutes pour la défense. Donc, nous utilisons ce temps. Monsieur le Président, nous avons des questions et selon nos calculs, il reste une trentaine de minutes pour la défense. អង្គរដ្ឋបកការសម្រាប់20នាទីគឺចាប់ពីនេះតទៅសូមអញ្ជើញសម្រាប់